អំណោយរបស់ឯកឧត្តមឧកញ៉ាទៀងថៃនិងលោកជំទាវបណ្ឌិតវ៉ាន់លុយត្រូវបានលោកសូលៀងនិងមន្ត្រីសាលាគុនខេត្តកំពង់ឆ្នាំងនាំយកទៅប្រគេនប្រចាំអធិការវត្តភ្នំយូងស្ថិតក្នុងក្រុងកំពង់ឆ្នាំងនៅរសៀលថ្ងៃទី30ខែមេសាឆ្នាំ2021លោកសូលៀងប្រធានមន្ទីរធម្មការនិងសាសនាខេត្តកំពង់ឆ្នាំងព្រះសរណមង្គលប៉ុនប៊ុនជីនព្រះសមុគុនខេត្តព្រះអង្គនុចមូនីព្រះលេខាគុនខេត្តកំពង់ឆ្នាំងបាននិមន្តនិងបានចុះសាកសួរសោកទុក្ខនិងនាំយកអំណោយរបស់ឯកឧត្តមឧកញ៉ាទៀងថៃនិងលោកជំទាវបណ្ឌិតបានលុយអនុប្រធានកិត្តិយសសាខាកាក់ក្របាត់កោះហុំកម្ពុជាខេត្តកំពង់ឆ្នាំងនិងជានាយិកាក្រុមហ៊ុនទឹកបរិសុទ្ធអេរ៉ូទិកប្រគេនដល់ប្រជាអធិការវត្តភ្នំយូងស្ថិតក្នុងក្រុងកំពង់ឆ្នាំងដើម្បីប្រគេននិងឧបត្ថម្ភដល់ព្រះសង្ឃចំនួន4អង្គនិងអាចារ្យចំនួន3នាក់ក្នុងវត្តភ្នំយូងកំពុងធ្វើចតលិស័កដែលព្រះសង្ឃនិងអាចារ្យបាននិមន្តនិងចូលរួមបុណ្យពាក់ព័ន្ធនឹងអ្នកស្លាប់ដោយសារជំងឺ COVID-19 នៅភូមិព្រះរាមរង្សីឃុំជ័យបាក់ស្រុករលាប្អៀខេត្តកំពង់ឆ្នាំងកាលពីថ្ងៃទី19ខែមេសាឆ្នាំ2021ក្នុងឱកាសនោះលោកសលៀងនិងមន្ត្រីសង្ឃបានមានសង្ឃដីកានិងប្រសាសន៍ផ្ដាំផ្ញើដល់ព្រះអង្គនិងអាចារ្យដែលកំពុងធ្វើចតលិស័កត្រូវយកចិត្តទុកដាក់ថែរក្សាសុខភាពព្រមទាំងចូលរួមអនុវត្តឲ្យបានម៉ឺងម៉ាត់នៅវិធានការរបស់ក្រសួងសុខាភិបាលនិងអនុវត្តឲ្យបាននៅអនុសាសន៍របស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីគឺ3ការពារនិង3កុំឲ្យបានជាប់ជាប្រចាំព្រះចៅអធិការវត្តភ្នំយូងបានថ្លែងអំណរព្រះគុណនិងអរគុណដល់ឯកឧត្តមឧកញ៉ាទៀងថៃនិងលោកជំទាវបណ្ឌិតវ៉ាន់លុយលោកសលៀងនិងមន្ត្រីសង្ឃខេត្តដែលបានកិត្តគូពីសុខទុក្ខដល់ព្រះសង្ឃនិងអាចារ្យវត្តភ្នំយូងកំពុងធ្វើចតលិស័កសូមប្រគេនពរនិងជូនពរសូមឲ្យមានសុខមាលភាពនិងទទួលបានជ័យជំនះគ្រប់ភារកិច្ចក្នុងឱកាសនេះលោកសលៀងនិងមន្ត្រីសង្ខានបាននាំយកអំណោយរបស់ឯកឧត្តមឧកញ៉ាទៀងថៃនិងលោកជំទាវបណ្ឌិតវ៉ាន់លុយប្រគេននឹងឧបត្ថម្ភដល់ប្រជាអធិការវត្តភ្នំយូងមានអង្ករ100គីឡូក្រាមមីខ្លាឃ្មុំ2កេសទឹកសុទ្ធ20យួរទឹកត្រី2យួរទឹកស៊ីអ៊ីវ2យួរនិងម៉ាស់ចំនួន5ប្រអប់